បងប្អូនដែលមានតម្រូវការចង់បានជាមួយនឹងតង់ខ្មៅ UV ចាដែលជាប់ធន់ស្វិតជាប់បានយូរប្រើបានយូរអាចរយៈពេល6ទៅ7ឆ្នាំបងប្អូនអាចងាកមកប្រើតង់ខ្មៅ UV នេះបានសម្រាប់តង់ខ្មៅ UV នេះគឺយើងអាចយកទៅបាំងប្រក់ឬក៏ប្រក់ដំបូលឡានឬក៏ការបាត់ស្រះអីគឺបងប្អូនអាចយកតង់នេះទៅដាក់បានហើយគឺខាងបងប្អូនមានគ្រប់ខ្នាតគ្រប់ទំហំហើយសម្រាប់ខ្នាតតូចនេះគឺខ្នាតដែលបងប្អូនខាងអ្នកនៅជិតផ្ទះគាត់យកទៅដាក់ទុក ចាទុកគាត់គាត់អឺនេសាទត្រីចាគាត់ដាក់ទុកហើយដាក់ក្នុងទុកហើយគាត់ចាក់ត្រីចូលក្នុងនឹងតែម្ដងដោយសារតង់នឹងគឺជាប់ធន់ចាគាត់ជឿជាក់ក្នុងការប្រើប្រាស់ហើយតង់ខាងនេះវិញគឺជាប្រភេទតង់កូរ៉េតង់កូរ៉េដែលភ្ញៀវគាត់កំងខ្នាតដែលគាត់ចង់បានណាទំហំ4ម៉ែត្រកន្លះគុណនឹង5ម៉ែត្រចាអរគុណច្រើនបងដែលកំងចំនួន4ផ្ទាំងថ្ងៃនេះអញ្ចឹងកំពុងតែចាប់ផ្ដើមអឺវាយកង្វល់ជូនបងហើយហើយតង់ ខ្មៅក្រោយនេះគឺត្រៀមកាត់ជូនភ្ញៀវចាគាត់យកទៅដាំចောက်អាសាឡាដែរទំហំ2គុណនឹង5កម្ពស់កន្លះម៉ែត្រចាហើយសម្រាប់តង់អបនុកធំនោះគឺជាតង់កូរ៉េដែលខាងខ្ញុំត្រៀមរៀបជាឈុតជូនបងប្អូនដែលកំងមានចាប់ពី80000 90000រហូតទៅដល់200,000អញ្ចឹងទៅបងប្អូនចាអញ្ចឹងស្រាប់ព័ត៌មានលម្អិតក្នុងការចង់ដឹងអំពីឈុតរៀនដាំចောက်អាសាឡាឬក៏សម្ភារៈតង់ស្បែកជីថ្នាំអីផ្សេងផ្សេងបងប្អូនអាចទំនាក់ទំនងមកនេះខ្ញុំបានឬក៏សូមព័ត៌មានលម្អិតតាម Telegram ឬchat ចូល page ចាសូមអរគុណ។